ខ្ញុំយល់ថារហូតមកដល់ពេលនេះប្រហែលជាយើងត្រូវពិនិត្យមើលថាវិលដេញចំណុចសំខាន់ដែលធំមាន3តាមការកត់សម្គាល់របស់ខ្ញុំនៅក្នុងឆ្នាំ2022នេះថាទី1ប្រទេសកម្ពុជាក្នុងភាពជាប្រធានវិលមួយជុំនឹងខិតខំប្រឹងប្រែងធ្វើការដើម្បីស្ដារមុខមាត់ដោយសារតែខ្លួនត្រូវបានគេមើលឃើញថាចិត្តនៃប្រទេសចិនមែនទែនហើយសូមកុំភ្លេចថាកាលពីឆ្នាំ2012នៅក្នុងនាមប្រទេសកម្ពុជាដែលធ្លាប់ជាប្រធានវិលមួយជុំរបស់អាស៊ានផងដែរហ្នឹងគឺបានយើងហៅថាបរាជ័យនៅក្នុងការបង្កឲ្យមានយល់ព្រមព្រៀងគ្នាឲ្យមានជាចំណុចសំខាន់រួមហ្នឹងតកតងជាមួយនឹងសមុទ្រចិនខាងត្បូងហើយនៅក្នុងឆ្នាំ2022នេះទៀតលោកតាំងសាដាកាលពីខែកក្កដាឆ្នាំ2021ហ្នឹងប្រទេសដែលសំខាន់មួយទៀតដែលគៀកជាមួយនឹងប្រទេសមហាអំណាចចិននៅក្នុងតំបន់អាស៊ីផងដែរហ្នឹងគឺថា3ឆ្នាំគឺវិលម្ដង3ឆ្នាំវិលម្ដងគេហៅថា coordinator country ហើយ coordinator country ហ្នឹងគឺវាចំទៅលើប្រទេសភូមាគឺគាត់ត្រូវធ្វើ coordinator country ទៅលើប្រទេសចិនផងដែរដូច្នេះបើសិនណាជាប្រធានទី1គឺកម្ពុជាជាប្រធានវិលអាស៊ានទី2ប្រទេសភូមាគឺជា country coordinator របស់ប្រទេសចិនបើសិនណាជានៅក្នុងករណីនេះការសម្រេចណាមួយដែលជាឯកច្ឆានឹងនឹងត្រូវបានប្រទេសសមាជិកអាស៊ានហើយនឹងប្រទេសផ្សេងផ្សេងជាតិដែលមានចំណាប់អារម្មណ៍ទៅលើស្ថិរភាពទៅលើស្ថិរភាពនៅក្នុងតំបន់ស្ថិរភាពនៅក្នុងប៉ែកខាងអាស៊ីនឹងគេនឹងចាប់អារម្មណ៍ខ្លាំងហើយនឹងបង្កឲ្យមានការប្រជែងគ្នារវាងអំណាចនៃប្រទេសមហាអំណាចធំៗទាំងពីរដោយដែលយើងបានឃើញនៅពេលនេះបាទ